than a peep pay churn and sat pray, young ban curing, no, tum rau ka, lemon ka, flap do the kneer, hanging tum lob, nika pra pra, churn, min ka flap do the kneer. Young man ag, but decide, no, tum rau ka, churn, pra pra, non sorte, but you pour out young, no, that rau ka, song there be churn, no, that rau ka, pra churn, twerch and long twer. ជទុលផ្សេងផ្សេងជាដើមធ្វើរបងបាទគាត់នៅតែត្រូវការប្រើឈើធ្វើជាអុសធ្វើជាខ្ជុងអញ្ចឹងតម្រូវការផ្សេងផ្សេងគ្នានេះគឺបង្កើតជាសម្ពាធមួយចំនួនទៅលើធនធានធម្មជាតិយើងដែលមានអញ្ចឹងការវិយតម្លៃអំពីតម្រូវការជាក់ស្ដែងគឺជាផ្នែកមួយនៃការរៀបចំទស្សនៈទានថ្មី បាទប៉ុន្តែទន្ទឹមនឹងនេះក៏យើងក៏សម្គាល់ឃើញដែរថានិន្នាការនៃការប្រើប្រាស់ឈើនាំចូលមានការកើនឡើងខ្ញុំគិតថាមានបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនប្រកាសជាភ្ញាក់ផ្អើលបើដឹងថាសប្តាហ៍ថ្ងៃនេះកម្ពុជាមានលទ្ធភាពក្នុងការនាំចូលឈើមកប្រើប្រាស់ផ្ទាល់បាទហើយឈើទាំងនោះមានដូចជាធ្នង់មកពីអាហ្វ្រិកបាទមានឈើមកពីចិនពីម៉ាឡេបាទ អញ្ចឹង តាំង ពី ប្រភេទ ឈើ ឧស្សាហកម្ម ដូច ជា ឈើ កិន ឈើ កុង ផ្លាគេ ជា ដើម ហ្នឹង រហូត ទៅ ដល់ ឈើ ប៉និត មួយ ចំនួន ផង ដែល នាំ ចូល បាទ ចំពោះ ការ ចំពោះ សត្វ ព្រៃ វិញ យើង ក៏ ឃើញ មាន ការ អភិរក្ស ដែល នាំ ឲ្យ ថយ ចុះ នៅ ការ បរបាញ់ សត្វ មួយ ចំនួន ដែល បាត់ បង់ បាទ សត្វ ក្រៀល ធំ នៅ ស្រុក យើង គឺ មាន ច្រើន ជាង គេ លើ ពិភព លោក បាទហើយឥឡូវសត្វត្រយងយក្សបាទយើងឃើញនៅក្នុងទីក្រុងភ្នំពេញក៏សត្វតែមានដែរបាទសត្វកេងកងសត្វអីមួយចំនួននេះគឺជាលទ្ធផលនៃការអភិរក្សរបស់យើងដែលទទួលបានក្នុងវិស័យព្រៃឈើនិងសត្វព្រៃ